មានសេចក្តីរាយការណ៍មួយអំពីជុរៃហ៊ុនរ៉ាឌីអល់ឡោះអាន់ហ៊ូគាត់បានមានប្រសាសន៍ថាថ្ងៃមួយគាត់បានឆ្លងកាត់ភ្នូជាមួយនឹងអាលីប៊ីនអាប៊ីតាលីបរ៉ាឌីអល់ឡោះអាន់ហ៊ូហើយអាលីប៊ីនអាប៊ីតាលីបក៏បានឈរនៅមុខភ្នូហើយក៏បានពោលថាអបណ្ដាអ្នកនៅក្នុងភ្នូទាំងអស់ជាការពិតណាស់ផ្ទះសម្បែងរបស់ពួកអ្នកគឺត្រូវបានគេនៅទ្រព្យសម្បត្តិនិងកេរមរតករបស់ពួកអ្នកគឺត្រូវបានបែងចែកភរិយារបស់ពួកអ្នកគឺត្រូវបានរៀបអាពាហ៍ពិពាហ៍នេះហើយគឺជាដំណឹងពីពួកយើងចុះពួកអ្នកវិញមានដំណឹងអ្វីខ្លះបន្ទាប់មកអាលីប៊ីនអាប៊ីតាលីបក៏បានងាកទៅរកជូរ៉ៃហើយគាត់ក៏បានមានប្រសាសន៍ថាប្រសិនបើគេអនុញ្ញាតឲ្យបណ្ដាអ្នកនៅក្នុងភ្នោឆ្លៃវិញគឺពួកគេនឹងឆ្លៃថាវតាហ្សាវទូហ្វាអ៊ីនខៃរ៉ាហ្សាតិតតកវ៉ាហើយចូលត្រៀមស្បៀងដូច្នេះពិតប្រាកដណាស់ស្បៀងដែលល្អបំផុតនោះគឺការកោតខ្លាចចំពោះអល់ឡោះស៊ុបហានាហូវតាអាឡា